ទី1ក៏កំពុងតែបង្ហាញជូនបាទដោយសហការីហើយយើងត្រៀមទស្សនាការប្រកួតគូអន្តរជាតិដ៏ជួយចិត្តទាំងអស់គ្នាបាទមិនភ្លេចទេបាទអរគុណសាជាថ្មីបាទដល់ភេសជ្ជៈបើកម្លាំងគ្រុតកូឡានិងគ្រុតអាយដែលបានឧបត្ថម្ភជូនកីឡាករទាំងពីរបាទម្នាក់មួយកេះបាទមុននឹងចាប់ផ្ដើមនៅការប្រកួតបាទឥឡូវនេះគឺកីឡាករទាំងពីរបាទកំពុងតែរៀបចំខ្លួនហើយបាទពេជ្រសង្ហៈដូចជាបញ្ញាត់បញ្ញាល់ហើយបាទមិនបាច់អ្នកឲ្យទឹកជួយដោះអាវអីទេគឺគាត់ដោះខ្លួនឯងតែម្ដងបាទខណៈដែលបង្គោលខៀវគឺមាន Amazon Bento បាទកីឡាករប្រេស៊ីលដែលទៅតែឈ្នះកាលពីម្សិលមិញហ្នឹងគឺជាអ្នកជួយបោះប្លង់ជួយឲ្យទឹកបាទយើងត្រៀមទស្សនាការប្រកួតបាទត្រៀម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 ប្រុងព្រៀបប្រកួតគ្រុតគុណខ្មែរគូទី6ដែលជាគូអន្តរជាតិកងចេញម្រាមកម្ពុជាមីយ៉ាន់ម៉ាទឹកទី1 round 1បាទទឹកទី1 round 1បាទកម្ពស់កម្ពស់មិនសូវជាខុសគ្នាប្រហែលទេបាទប៉ុន្តែក្បាច់ស្នៀតយើងរងចាំទស្សនាទាំងអស់គ្នាបាទអ្នកស្រុកពោធិ៍សែនខេត្តកំពង់ស្ពឺបាទបង្គោលក្រហមពេជ្រសង្ហៈបាទមកប្រកួតនៅបាទស្រុកសំរោងតងខេត្តកំពង់ស្ពឺជាខេត្តកំណើតរបស់ខ្លួនលោកមួយលោកឆ្វេងលោកស្ដាំការប្រកួតបែបកងចេញម្រាមបាទដល់កីឡាករមីយ៉ាន់ម៉ាភាគច្រើនថាមុខគាត់ស្វិតមុខគាត់ធន់ប៉ុន្តែចាំមើលថាមកប៉ះជាមួយនឹងអ្នកផ្ដាប់ពេញពុកនេះរបស់បាទពេជ្រសង្ហៈណាបាទសង្ហៈចុងក្រោយគឺផ្ដួលឡើងត្រឹមតែទឹកមួយទេម្ដាយពីរដៃបើកលុយម្ដាយពីរដៃបើកលុយឥឡូវនេះថាលឿនឬក៏ชนะតើចូលទៅបាទពីពេជ្រសង្ហៈតើណែមុនប្រកួតគឺញញឹមស្រស់តែឥឡូវគឺកំពុងតែផ្ចិតផ្ចង់សម្រាប់ការប្រកួតបាទកណាប់ដៃឆ្វេងស្ដាំបដូរគ្នាអូយអូយបាទស្រោចហើយបាទកណាប់ដៃឆ្វេងស្ដាំចាក់ជើងក្រោយរបស់សង្ហៈបាទសូមសម្លេងចូលគូនេះមួយអូរអល់ទេបាទកីឡាករបាទឈូធីឆារដ្ឋាភិបាលទេចាក់ជើងក្រោមអូលើកសុទ្ធតែច្រាច់ណែកណាប់ដៃឆ្វេងស្ដាំរបស់គ្រូតូចបាទវត្តផ្សែងក្របីបាទដើរចូលដងខ្លួនទៅហើយកណាប់ដៃឆ្វេងស្ដាំទៅឡើយអត់ទាន់ទៅទេអត់ទាន់ទៅទេនៅស៊ូបាទបោះជង្គង់មួយណែសេះផាយទៅមួយទៀតបាទពីគ្រូតូចបាទដើរចូលកណាប់ដៃឆ្វេងស្ដាំបោះជង្គង់អូយបាទចេញណែគេថាស្រោចតែម្ដងបាទក្បាច់គ្រប់ស្នៀតតែដើរត្រង់មួយដើរត្រង់មួយរបស់បាទសង្ហៈយ៉ាងរិញយហើយបាទកណាប់ដៃឆ្វេងស្ដាំបាទឈូទីចាំជិះទុំអូយូត recorder បកត1 2 3 4 5 6 7 8 9